ើសាពួកឯងវល់ផឹកតែឡាច្រៀងវល់រាំឥឡូវទិញតោខ្ញុំមួយមកទិញតោខ្ញុំមួយមកទៅហើយរាំតោធ្វើយ៉ាងគេអឹមជីដល់លេងហ៎ហ៎អោអោគ្រូអោខ្ញុំនិយាយថារស់សក់វែងមករៀងខ្លំខ្លំមកយកម្ដងអង្គុយបកផ្លិតមកហើយឡាយមក view មកជំនឿឯងជឿឯងហ្មងហើយលុយមកតាមហ្នឹងហើយទេពីមុនមកគេចូលមកឈប់មានអតិថិជនមកមើលណាឈឺនេះឈឺនោះខោនេះខោនោះអីឲ្យឯងបានអត់ដល់គេឈឺនេះចុះធ្វើពោះត្រង់ណាពោះហែងវារវល់អារឿងផឹករឿងស៊ីនេះវារវល់អារឿងផឹករឿងស៊ីនេះចុះបងខ្ញុំធ្វើតែដាច់មកធូរនោះសិនចាំធ្វើទៀតធ្វើអីធ្វើនៅមករកដាច់មកធូរអីអានេះទុកចោលសាបហើសាបអីអូឈប់មកថាប្របាយឈប់នៅជាមួយអញអាងម៉ាត់មកដេញម៉ាត់មកដេញមកដេញអាងម៉ាត់មកដេញអាងខ្លួនឯងគ្រូប៉ុណ្ណឹងលៀកដេញលៀកដេញដេញមិនបើពោះចាំពោះហែងតែឲ្យឯងអីចាំបំផ្ទះអញបំផ្ទះអញទៀតណាអាងអាធ្វើគ្រូគេវ៉ាប់ឡើងដេញវ៉ាប់ឡើងដេញបងដុតចោលហ្មងសំដីឲ្យកោងដោយអិនធនុទិញសាំងលីដុតចោលហ្មងឯងក៏ទិញសាំងលីដុតចោលបើដៃម៉ែទិញសាំងបើមិនហ៎តាក់តិចតិចខាងអញទេខ្ញុំមិនខឹងអូឯងទេអាអញនិយាយប៉ុណ្ណាផ្ចាញ់ផ្ចាលហែផ្ចាញ់ផ្ចាលមិនផ្ចាញ់ទេហែផ្ចាញ់ផ្ចាលហីបើអញនិយាយប៉ុណ្ណឹងហ៎តាហែហែឯងគូមើលដៃមែនអូហែរណែម៉ូយតែធ្លាប់មកណាមិនប្រមូលយកមកវិញហែងហែងហែងគិតតែនំនេះផឹកស៊ីការងារអីក៏ធ្វើការងារអីក៏មិនរកអីក៏ហែងក៏អាននំម្នាលអ្នកទាំងអស់គ្នាសូមកុំខំគ្នាអីតែខ្ញុំមិនអាប់គ្នាអញឆ្កែសូមទោសខ្ញុំនិយាយច្រឡំមិនគ្រប់រកអូខេគេធ្វើអីស៊ីទៀតស៊ីទៀតស៊ីទៀតមិនឆៃស៊ីទៀតតោះបើថាអត់កំណើតអត់ទេអាអត់កំណើតអត់ឯងមានកំណើតដល់ចាតោះចាញ់ពីតែអញ្ចឹងអត់ចាញ់អញអត់អាពីក្បាលឯងហ្នឹងក៏អញវាមិនដាច់ពោះងាប់ដែរអេខ្ញុំអួតពេកអួតម៉េចប្រយ័ត្នអត់ពីកូនទៅទាំងធ្វើយំមហេមហាមឡើយឥឡូវនេះពួកឯងនៅអញឡើងលហេមលហាមឯនេះយ៉ាត់គេរឹបអូយ៉ាត់គេរឹបអូបើបាបហ្មងនេះឌឺម៉ានលើម៉ានខែបងម៉ាន700អី700ឡាយទេអញបានជើញគេមកតាំងពីក្រៅប្រទេសជើញគេអញឲ្យគេមកមើលអញនេះអញខុសអីអញខុសអីអញត្រូវអីអត់ងអងយល់លុយឲ្យស្រីណាអញគ្រូអញញ៉ាំមើលគេអញញ៉ាំមើលគេទៅត្រូវអីលេខអតៈអីរកស៊ីមានបានអីបាទអញមើលគេឈុតមើលគេឈុតតិចទៀតណងថ្ងៃវត្តកំពួងឈុតដើរប្រាប់គេអស់ឥឡូវអញធ្លាប់មើលគេហើយចាំមើលតែឥឡូវអញឲ្យគេមកមើលអញវិញណាមើលទៅសាអាម៉ានក្បាលឯងណាដូចស្អីគេខ្ញុំនៅអូឯងប្រកែមើលទៅខ្លាចតែខ្ញុំដើរចេញពីផ្ទះអីនៅណាខ្ញុំនៅតែមកកន្លែងហ្នឹងក៏ខុសដែរអញមានទៅពឹងអីអាហែងអត់ពឹងអត់ទៅអាបាយតែមើលប្រហែលប៉ុណ្ណាបានបាយសី4ឆ្នាំធ្វើឯងបានបាយសី4ឆ្នាំធ្វើឯងរឹក2
មកបាយសី5មួយថ្នាក់ទៀតងាប់ហើយគ្មាននិយាយមួយមនុស្សទេនេះឡំនិយាយមើលបានបាយសី4ថ្នាក់ទៀតអីរឹកចាញ់ចាខ្ញុំទៅហើយខ្ញុំមិនមកវិញអើឯងមែនទៅថ្ងៃពីមុខពីមាត់អញពីនេះអញទៅធ្វើការណងក៏បានដែរប៉ុន្តែប្រយ័ត្នតាខ្ញុំទៅហើយចាហើយធ្វើការណងឲ្យអត់ខ្វែនឹងមកធ្វើបានហើយតែខ្ញុំមិនធ្វើក៏មួយថ្ងៃ30,00030,000គ្រាន់បើថ្លៃធ្នូណាបាយខ្លួនឯងគេគេស្ដីឲ្យថោកទៀតអាខ្ញុំធ្វើការឡាយតិចសិនមុនចេញទៅបាទគ្រូនេះគ្រូអូនេះបានសុំឪពុកខ្ញុំប្រើប្រាស់ហិង្សាមកលើខ្ញុំជាកុមារកូនក្រក់កុមារអាមរិញកវិលហើយបានដេញខ្ញុំចេញពីផ្ទះដោយគ្មានមូលហេតុដោយគ្មានដាក់អញសែនឲ្យពុកអស់ហើយតែណយអូអេសែនអញអូទៅកាន់សុគតិភពវាយជើងសែបសោយអីអូអញទៅកាន់សុគតិភពអូអញសុគតិបាទនេះជាចំប្រះតាំងឲ្យវាយភោងភោងមកញ៉ាំបងប្អូនយូសៀណាបាទហើយបាទអរគុណបាទនឹងគិតពីទោសទៅគាត់ព្រមមិនទាន់ចំពេញទំហឹងហ្មងបាទមិញវាយឃើញវាយអត់ឃើញវាយមិញវាយផងអញបែវាយបដៅកូនជាកូនអាអ្នកមើលមិញដល់វាយបដៅអ្នកមើលឃើញតែវាយចឹងដឹងតែវាយហើយដឹងតែវាយហើយតែតោះវាយខ្ញុំបងប្អូនបងប្អូនតោះវាយខ្ញុំទៀតបាទហៀនគេអូយអូទូសៀខ្ញុំមើលអាដៅទៅចេះចេះពីមុខមាត់អញទេខ្ញុំនៅខាងនេះតាយូរទៀតលោកគ្រូហ្នឹងអញហៅគេមកមើលបើចាប់មើលវាខុសយេហេវាខុសមកពីអញគាត់តែគេងាយគេងាយអើឯងងាយដែរអេអូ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 មកតែមើលឆ្លងខុសចូលនេះជីជីតបវណ្ណហៅគូគូហាទីស៊ីអានេះអានាទីហ្វាងណាយោអានាលោកនំប៉ាវទៅស្រែអញទៅស្រែអញអូ៎ខ្ញុំឲ្យជួលហ៊ីមកហ៊ីមិនអញហៅគេមកតាំងពីក្រៅប្រទេសមកណាគូគូមិនមិនអ៊ូទីអូសូវិនហៅវ៉ាតាលីងទីងលីងទីអូ៎អូអាយមិនជួលលខោនភាសាខ្មែរមកមើលអាយយោហ៊ីមកជួលហ៊ីណាហ៊ីមិនលខោនខ្មែរអត់ជួលទេគ្រូគេគ្រូអញហៅគេមកណាមកមើលថាលោកវាខុសពីអាមិញក្បាលឯងពីអ្នកហ្នឹងទៅបាទអញវាបាត់ម៉ួយបាត់អតិថិជនអស់ស៊ីស៊ីអូអូស៊ីអត់ទៅផ្ទះមិនស៊ីហើយទៅទីលអ៊ូហើយស៊ីតាមមកដល់ទីស៊ីទីស៊ីនូវ៉ាតាលីងទីងលីងទីងគេកំពុងតែគេកំពុងតែបេះមើលលីងអូយលីងប៉ដាក់ឲ្យវងបាយមកនឹងលីងប៉ដែងអូយកពួកអើឯងទៅលេងប៉ខ្ទៀងហ៎ទៅលេងប៉ខ្ទៀងគាត់បាជាឲ្យជ្រៀងក្រៅខេម្លំគេដែរអាម្លំគេអអូអូស្វាគមន៍ស្វាគមន៍ស្វាគមន៍អូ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 លឺលឺដែរលឺលឺតើលឺតើលឺតើលឺលឺលឺអីលឺអីគាត់ឈ្មោះតាំងអូអីឈ្មោះតាំងអញ្ចឹងហ្នឹងខោតែអាលឺបានន័យថាអើយលោកឯងនេះលឺអត់ខ្លាំងទេលឺហើយអត់ខ្លាំងទេលឺអូអូខ្ញុំអូនេះខ្ញុំអូ
លឺលឺអ្នកឯងគាត់ចុះបើវេទនាចឹងអូអូអូរីខ្ញុំនេះនេះមីនីមីនីហិមិចខ្ញុំគ្រូមកពីស្រុកគេណាអីដឹងមើលអ្ហ្មិចទេអមនុស្សនិយាយមួយទៅលឺលឺលឺខ្ញុំអើអូឯងក៏បាក់ទៅខ្មែរទៅជិះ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 គួយសិនជិះគួយសិនជិះគួយសិនជើងគួយចឹងបោតាំងវិញនោះមកដើមមកហើយខ្ញុំអើយជើងលោកគ្រូចាចាអត់ជើងអ្នកគ្រូម៉ែមកហ្នឹងគឺវាមករយៈនេះគឺវាមិនដឹងជីខុសអីទេសុំឲ្យអ្នកគ្រូម៉ែជួយមើលខ្ញុំផងវាមិនវាចេះតែរកស៊ីចេះតែដាក់ទៅដាក់ទៅចឹងចឹងណាចាបងដាក់ណាយកលុយឲ្យតាស្រីយូបន្តទៀតបន្តទៀតឲ្យគ្រូម៉ែហ្នឹងជួយមើលជួយបើទៅនិយាយចាំជួយបាច់ទឹកលើករាសីឲ្យហ្មងມັນជារវៃខ្ញុំមកនេះខ្ញុំមកប្រាប់ពីស្រុកចិនពេកាំងអូខ្ញុំមកពីពេកាំងពេកាំងចាអូខ្ញុំមកមានទីយន្តហោះមកទេអូខ្ញុំជីសັດកុកអូតែមើលរឿងហ៎កុកទេពកុកទេពចាកុកទេពកុកទេពស្នែបាក់សីស្នែអូខ្ញុំជីតពីពេកាំងរហូតមកដល់ស្រុកខ្មែរនេះហ៊ីហ៊ីសាំងស៊ូគូវាន់ទីងហ៊ូអាលីស៊ីលីបាបាអូអាលីបាបាអាលីបាបាខ្ញុំមកនេះខ្ញុំគ្រូសិនសែសិនសែខ្ញុំមើលគេនៅប្រទេសពេកាំងនៅប្រទេសចិនហ្នឹងណាអូយលោកអើយបកាយស្គូលដូចគ្នាអត់មានពេលទំនេរទេនេះចេះឆាតមកចាំញ៉ៃខ្ញុំទំនេរខ្ញុំមកអានមើលបាននេះអូឯងសួរគាត់អាហែអត់ទាន់ចិនមកម៉េចហើយចឹងអូឯងអោតគាត់ម៉ាក់ដាក់កន្លែងម៉ងអូឯងតាណាអឺម៉ងអូឯងមួយវាយេកទៅអាចទៅមិនសួរហើយនិយាយជាមួយណាគេអត់ទេខ្ញុំនិយាយវាថាទៅជូនណែទៅនឹបតុកសិនតុកសិនតុកសិនចាខ្ញុំរៀបរាប់ខ្ញុំចាក់នាមកខ្ញុំបោកមកខ្ញុំគុំគូហើយចាំនឹងប្រាប់ថ្លៃបាទឥឡូវមុនដំបូងខ្ញុំសុំមើលចំហៀងផ្ទះសិនបាទបាទសុំពិនិត្យមើលបាទកន្លែងណាខុសកន្លែងណាត្រូវចាចាចាម៉ែជួយពិនិត្យមើលអង្គសុយចំមិននេះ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 អានេះថាត្រីនិស័យអូត្រីនិស័យដល់វាដល់ចំចំណុចណាគឺចំណុចមាសគឺកន្លែងហ្នឹងឯងកន្លែងសក់បូនសម័យកន្លែងលុយហោចូលឆាប់ឆាប់ឆាប់អូអានេះត្រីនិស័យសុកខ្ញុំនាឡកាអើយនាឡកាស្អីត្រីនិស័យមកសុកចិនពេកាំងណាអូមកឥឡូវដល់ខ្ញុំមើលតិចមកណាចំហៀងផ្ទះនេះមកខាងនេះមកកន្លែងខ្ញុំនេះអូខ្ញុំមើលឲ្យណាខ្ញុំនឹងគីគីលូទូស៊ូមិនអានឹងទី2 3 4អូលីវជីប៉ាស៊ីទីទួមិនទីអត់ល្អទេកន្លែងនេះនោះកន្លែងនេះហើយគឺជាកន្លែងក្តៅដៅឃើញមួយរយៈមុនមានភ្ញៀវមកច្រើនកុះកោហ៎ច្រើនខ្ញុំនិយាយថាត្រូវឃើញថាខុសអាប្រកាច់ពីរអ្នកហ្នឹងវាអត់ព្រមជួយសោះអូពីមុនវាឥឡូវវាក្តៅហើយពីមុនវាមានសិនជាក់មកពីលក់សិនជាក់អស់វាមិនក្តៅជាក់អូហេទីនេះគឺជាកន្លែងក្តៅដាក់កន្លែងនេះគឺកន្លែងក្តៅក៏គប់ភ្លើងដែលឆាប់ឆេះហើយវានឹងរលត់អាដាច់ពីមុនហ្នឹងដែលកំពុងឆាប់ឆេះនឹងក្តៅគឺមនុស្សមកកកុញអូមកកកុញឥឡូវវាចាប់ដើមរលត់ហើយមែនវារលត់ហើយយើងត្រូវតែបដូរទីតាំងព្រោះឯទីតាំងនេះគឺជាទីតាំងភ្លើងទីតាំងភ្លើងចាអូវាតែខ្ញុំនិយាយត្រូវថាខុសអាភ្លើង
អាភ្លើងចូលនៅក្នុងស្រះចាំឲ្យឯងចេះតែលាយហ្នឹងអញ្ចឹងចេះលាយអូចុះនេះខាងគ្រូទូទាយគេថាម៉េចខ្ញុំមើលមកដុំកន្លែងនេះ500ដុល្លារអូ500 500ដុល្លារហើយម្ដុំនេះខ្ញុំមើលតែម្ដុំម្ដុំទេបើចង់ឲ្យខ្ញុំមើលកន្លែងផ្សេងកន្លែងដេកកន្លែងអីគឺកាត់លុយផ្សេងតាមមកកន្លែងហ្នឹងមកកន្លែងហ្នឹង500អឺសុំកាត់លុយមុនលាយហ่ะដល់តែគ្រូអីមើលគេឥឡូវឲ្យគេមើលវិញចាំបើឲ្យមើលទីតាំងខាងនេះទៀតទីតាំងកន្លែងអង្គុយហ្នឹងមែនទេបាទខ្ញុំមើលឲ្យបានប្រមាណតោះអូដល់ខ្ញុំមើលតាមប្រៃនិស័យខ្ញុំគឺមកបើតាមសណិចលេខម៉ានខ្ញុំគាត់គុនគូតាមលេខលុយតាមហ្នឹងចាកុំភ្លេចយើងមើលអាសំខាន់ជាងគេកន្លែងបញ្ចុះសពអើឯងដាក់តាណាណាបញ្ចុះសពនេះអាមកឲ្យច្បាស់អើពួកគេមកមេតាណាយើងដាក់តាហ្នឹងអូចៅរូស៊ីមានតាមើលរស់អាឡែងនិយាយជាមួយណាគេហ្នឹងអូអត់ទេខ្ញុំគិតថាកន្លែងហ្នឹងវាក្តៅមែនចាកន្លែងហ្នឹងក្តៅក្តៅកកុកមកគឺប៉ះបានតែលៀកក្តៅក្ហាយអញ្ចឹងដោទៅទៅខាងខាងលិចវិញខាងលិចវិញដាក់ទៅខាងលិចគឺអូយធៀបហ្នឹងគឺមកកន្លែងហ្នឹង500កាយនេះខ្លៃក្តៅដាក់តែមួយសួរតិចតិចលលាបាទបាទបាទតលាទាំងធូ500ហ្នឹង500ខ្ញុំមើលគេ6ឆ្នាំបាន500ហ្នឹងខ្ញុំមើលម្ដុំហ្នឹងនេះបងវិញមកនិយាយចេះខ្ញុំទៅវិញខ្ញុំទៅវិញអ្នកខ្ញុំមកមកខ្ញុំមិនបែរតនេះទេណាមើលគាត់ជួយមើលតែ3ដងទៀតនៅក្រោយមានទទួលភ្ញៀវហ្នឹងតើសំរុំអត់ចាឥឡូវមើលម្ដុំហ្នឹងហ៎បាទបាទខ្ញុំគុនគូមិនអើទៀតបាទអើអើអើជានេះគ្រូមើលគេហ្នឹងដាក់អអូឯងសួរគាត់អាហើយថាពេលដែលមើលហើយហើយអូឯងអាចដូរទីតាំងទៅនៅក្រុមស្ពានណែនេះបានអស់ក្រុមស្ពានកោបែកោបែអូហ៊ូទៅនេះទៅស្អុយស្អុយទៅនឹងទៅស្អុយងោងហ្មងតែឃើញឯអាស្អុយទៅនេះគឺទៅស្អុយងោងហ្មងអ្នកណាគេមកទៅថាអតិថិជនមកក៏ដោយអ្នកណាអីមកក៏ដោយគឺធំក្លិនស្អុយតែស្អុយក្លិនស្អុយនឹងគឺចូលដល់ជ្រាបដល់ខួរគេហើយគេមិនមកមើលទេគេមិនមកមើលទេកន្លែងនេះស៊ីផឹកបោះចោលឡើងស្អុយអាស្អុយស៊ីផឹកឡើងស្អុយហើយឃើញតាមជើងឯនៅដឹងស្អុយអូយហាត់ឯនៅដឹងស្អុយអត់ដឹងស្អីគេដូចស្អីគេវាយខ្ញុំអត់មែនអូហេមានណាខ្ញុំមិនញ៉ាំខ្វៀត្រូវទេអូលោកគ្រូស្មលោកគ្រូលួចគក់ខ្ញុំទៅនេះស្អុយអត់បានទេដោចាញ់ណាលោកគ្រូបាទទៅនេះដោចាញ់យកបើចង់ឲ្យគេកន្លែងទទួលភ្ញៀវយកដាក់កន្លែងបន្ទប់យើងដេកអូយកដាក់កន្លែងយើងដេកវិញហ្នឹងហើយទទួលភ្ញៀវកន្លែងបន្ទប់ដេកយើងវិញហើយចឹងបាទគ្រូខ្ញុំដូចដាក់មងពួកឯងកន្លែងនេះគឺកន្លែងស្អុយស្អាតអូយាយឃើញស្អុយអាស្អុយស្អុយស្អាតណាផឹកស៊ីនោះផឹកស៊ីនោះអត់មានហុងសុយទេអត់មានហុងសុយទេអត់មានហុងសុយទេចាំតែដោគេប៉កែឃើញគូគេប៉កែគីអឺសានស៊ូអូលៀងម៉ាត់ដាក់300ដុល្លារឯឃើញហ៎ឯឃើញបាត់សុយហ៎ឯឃើញបាត់សុយអត់គីអឺសានស៊ូអូលៀងបាត់សុយអត់អូឯងខ្ញុំចេះដោយសារហេងលោកគ្រូ300ដុល្លារមិនហិតហោចអញខ្ញុំមិនបានមិនហិតអីគេគាត់អង្គុយថឹកតិចតួចអើចាំតែចាំអញ្ចឹងអត់ស្អុយអញ្ចឹងឃើញវារាសីវាដាក់អញ្ចឹងហើយទៅឲ្យគេទាំងរយអញ្ចឹងអត់ដាក់ញ៉ាំមើលទៀតធ្លាក់ខ្លួនក្រឹបឡោះលាយហើយចង់ក្រោយមកសៀ300ហ្នឹងចង់ខាតមួយឆ្នាំខ្ញុំតិចចង់ខាតមួយឆ្នាំចង់មើលកន្លែងណាទៀតលោកគ្រូប្រឆាប្រឆា
នៅបាច់ថានេះចង់មើលអាកន្លែងផ្លូវដើរចូលអូខ្ញុំមើលឲ្យបានខ្ញុំមើលឲ្យបានអញ្ចឹងត្រូវដោដោទីតាំងនឹងចាញ់បាល់ដោបានហ្នឹងណាដោចាញ់ចាបាទអត់ចង់ដោទេចង់ដាក់កន្លែងហ្នឹងដដែលគឺមានតែវិធីម្យ៉ាងឯងគឺប្រោះព្រំជាមួយនឹងទឹកអប់ជាមួយនឹងទឹកអប់កាមលីយកមកស្រោចយកមកដោះលាងយកមកផ្កាត់ដើម្បីឲ្យវាក្រអូបមកគឺមានភ្ញៀវអតិថិជនមកច្រើនកកកហើយចង់ចង់ឲ្យរៀបស្អីខ្ពស់ចង់ឲ្យខ្ពស់ឲ្យឯងមានអតិថិជនលើចង់អង្កែនទេឥឡូវមកផ្លែដើរមកចូលនេះហ្នឹងបាទដាក់ផ្លោដើរចូលមកហ្នឹងយើងមើលតិចមើលបាទហៅកាយមែន300ហើយឡេតអេមកផ្លែតមិនហោចអញអស់7800នោះហៅទៀត300ហើយមិនផ្លែតតិចតែលាយលើនឹងទៀតហើយគាត់មិនហោចអញនេះស៊ីគូតែមិនហោចគាត់ហៅស៊ីគូថៃអីទៅហៅគូហៅគូហៅគូស៊ីគូថៃគឺថាចង់ស៊ីគូទៅឯងខ្ញុំម៉ាក់មើលហើយយីណាតាមត្រីនិស័យនេះបាទបាទបាទលេខនេះលេខគុកហ្នឹងអលេខនេះគឺលេខគុកលេខខ្នោះដៃអស់លុយឲ្យជាប់គុកទៀតអើឯងលេខនេះគឺលេខខ្នោះដៃដោផ្លូវនឹងចាញ់អត់មានឲ្យប្រើផ្លូវនឹងទេដោចាញ់ឲ្យដោដាផ្លូវនេះវិញចាដាក់ដាផ្លូវនោះវិញដើរក្នុងលូបានតែជែកហើយចាញ់ព្រែកអត់មានផ្លូវនឹងគឺអត់ខុងសុយហ្មងលាក់ឆុងហ្មងគឺលាក់ឆុងហ្មងបាត់ផ្លូវនេះឲ្យដើរផ្លូវនោះចាដើរផ្លូវនេះដើរផ្លូវនេះដើរផ្លូវនេះគឺផ្លូវនេះគឺផ្លូវល្អខ្លាំងផ្លូវនេះបើផ្លូវនេះៀបផ្លូវនេះអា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 នេះវល់វល់វល់ទឹះមិនចេះតិចចាអានោះវល់ទឹះតែមិនចេះតិចទៅជួយអញតិចមកអត់បានទេណាបើប្រាប់ផ្លូវនេះទៀតអត់បានទេណាអាចជាប់គុកប៉ុណ្ណឹងប៉ុណ្ណឹងបានទេជាក់ធូបានអូអូល្អណាស់ល្អឃើញគាត់វាយបន្តិចមកគឺល្អហ្មងអានេះទឹះគឺទឹះទឹះគេហៅថាទឹះអើយអើយសៀងស៊ូអើយសៀងស៊ូគឺល្អខ្លាំងហើយឃើញល្អវិញហ៎វាដាស់ណាដាក់ចងាញងាងពេញផ្ទះហើយថាល្អទឹះអីគេស្រាំងស្រួយស្រាំងស្រួយទឹកផ្លូវហ្នឹងមិនដាច់ដើមមកគឺមានលៀបមានស្័យមានបៀសមានប្រាក់ហោចូលតែឯងឯងបាទដេកនៅតែផ្ទះអត់ធ្វើអីក៏លុយហោចូលមកដែរលុយហោចូលចាទឹះនេះគឺទឹះហេងហ្មងទឹះនេះគឺកើតទឹះងៅហេងអូស៊ីអ៊ីគួរមិនហៅគួរស្អីតែមាត់ថាស្អីស្អីតែមាត់ថាល្អខ្លាំងបើនៅពេលកាំងវិញផ្លូវនេះតែមកជ្រក់ហ្នឹងណាគូគេមិនបាច់អីគេដេកស៊ីហ្មងអូយមកពេលអញ្ចឹងឥឡូវរៀបប៉ុណ្ណឹងអូខេអូខេប៉ុន្តែមិនខ្លាញ់មើលផ្លូវខាងនេះមិញខ្លាអាលេខផ្លូវជាប់គុកមិញហ្នឹងបាទអឺ800ដុល្លារជាប់គុកហើយបង800ទៀតអត់តន់បានអីបងជាប់គុកមុនបាទដំណើរទៅរកគុកព្រៃចាអាលអាត្រីចាអាលខ្លាញ់អញអស់1600ទាំងព្រឹកខ្ញុំទៅធ្វើអីអើហើយប្រសាហែងហ្នឹងតើជឿគេ800ដុល្លារអូលេងអាលេងហើយមិញបងខ្ញុំនៅកន្លែងខ្ញុំអស់តែមធោ2អ្នកហើយនេះអស់1300ទេ300ជាសក្តិភាពថាជាក់លាក់អត់វ៉ះថែមលើឲ្យវិញអូលើ100អាចធ្វើជាលើក្រោយទៀតអីទីទៀតអីនៅទីទៀតអត់ទៀតទៀតទៀតបង្ហើយមកអូទីបង្ហើយនឹង100ហ្នឹងណាបាទបង្ហើយអូ100 100ទៅហើយ70សិនទៅទុកមើលសិនហ្នឹងឯងម៉ែចេះងាប់ទៅមុនបីតឹងទ្រូងងាប់ហេតុចឹងចាញ់អាចាញ់ខ្សាលអាចាញ់ខ្សាលបាទបាក់លើទូ100ហ្នឹងទេធោទឹកបងធៀពីខាងតោទឹកទៀតហ្នឹងមកអើអាហ្នឹងមើលមកមកមកអូអាំ
អីអ្ហ្មេចតំបាយកៅអាមាញ់មាញ់នេះតំបាយកៅអាមាញ់នេះតំបាយកៅអាមាញ់នេះឈប់ទេឈប់ដល់រូបជើងវាមាញ់ហ្នឹងឈប់ទេតំបាយកៅអាមាញ់នេះរសាស្អីគេហ៎បាទបាទចំហាយបីសាច់ចំហាយបីសាច់នៅក្នុងផ្ទះនេះខ្លាំងណាស់ឃើញទេអាអាអាចំហាយអើមាន4សាច់ចំហាយបីសាច់ឲ្យផ្ទះនេះខ្លាំងណាស់បានវាច្រើនកៅហ្នឹងឲ្យបែកខ្ចៃបែកខ្ចៃបែកមែនបែកមែនបែកមែនត្រូវខ្ញុំធ្វើឲ្យត្រូវថាត្រូវខុសថាខុសហើយត្រូវត្រូវត្រូវខ្ញុំឆ្លើយត្រូវណាខ្ញុំទីមិនដែរខុសទេអ្នកណាគេក៏មកខ្ញុំមានអ្នកធ្វើបែកណាខ្ញុំបានធ្វើបែកផងឯងមកណាមកឃើញខ្ញុំទីត្រូវគេត្រូវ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 មែនវិញក្រងក្នុងណាចាចាយកចេញខ្ញុំមានតែដាក់ហ្នឹងទេចេញផ្ទះយើងតែមានការណាមានបែកបាក់របស់ហើយហើយគឺវានាំសយចង្រៃដល់ផ្ទះយើងមកលោកគ្រូនិយាយមកគេតំណំខ្លាំងណាស់អារឿងបែកបាក់របស់ក្នុងផ្ទះហើយមួយទៀតអារបស់ដែលប្រេះស្រាំរបស់ដែលអីទៅក្នុងផ្ទះណាគេដល់ទុកជាដាច់ខាតបែកបាក់ប្រេះស្រាំហើយបោះចោលបោះចោលលោកគ្រូត្រូវអត់អញ្ញាយផងអុយអញ្ចឹងណាអញ្ចឹងណាអញ្ចឹងណាសិស្សបងអញ្ចឹងណាបាទអញ្ញាយផងនិយាយតាមវាអញតែម៉ែអាណាគ្រូសិលទៅអញ្ជើញគ្រូហងស្ទុយមកមើលហើយគ្រូសិលហ្នឹងអង្គមិនបែកងាងមិនទៅឲ្យគេមកមើលហើយអស់លុយមកកណើនេះរឿងអ្វីនេះអោអ្វីនេះអោចង់សំដាយលេខតិចមើលអេចង់សំដាយតិចមើលអើឃើញហោះអើហោះអូវិនស៊ូទូស៊ីស៊ីហោះដូចជាគ្រឿងសម្បល់ខ្លាំងស៊ីហោះស៊ីហោះមិនមិនស៊ីហោះអ៊ីខ្ទូអូឬមួយកាតេះនេះមានខ្មៅអ៊ីស៊ូមិនអូអ្នកបានទេលោកអើយស៊ីស៊ីហោះអើយតែនេះមានខ្មោចមែនលោកអើយខ្ញុំកន្លែងខ្ញុំទៅគេមិនទៅគេអូយតែនេះមានខ្មោចអើអាយាយកាមកញ៉េញ៉ាគេបាញ់អើយអើយមកគេទៅស៊ីស៊ីហោ100ស៊ីស៊ីហោ200អូចាញ់បោកគេហើយស៊ីហោចោ300អូចាញ់បោកគេហើយអីចាញ់បោកគ្រូអាណាមកធ្វើអញ្ចឹងទេគ្រូអាណាមកដាក់ក្រេទៅតឹងទៅងឹងទៅងេងទៅងាហើយបែរទៅទិសណាហើយនេះគេរៀបឲ្យមានស្ដាប់ធ្នាប់ទៅហើយមានហុងស៊ុយហើយយើងធ្វើតែល្អទៅគឺគ្រូអើយអីគេគេមើលធោទឹកអាធោច្រាងណាំហ្នឹងគេមើលធោច្រាងណាំហីគ្រូអីគូយ៉ាងគ្រូហុងស៊ុយអីគេអត់យល់គាត់តែលាយអស់បានអត់នឹកឃើញកូនអាអ្នកនៅចិត្តស្គៀបលំអស់យ៉ែឯងអាមកយូរយូរម្ដងគេឲ្យមើលលេខកើតម្ដងអស់តិចណាអាយើងនៅប្រចាំថ្ងៃរាល់ថ្ងៃតិចខោនេះតិចខោនេះតិចខោនេះតិចខោនោះចង់មករ៉ាងក៏មកដឹងគាត់ចាស់ទៀតអីដុតតិចឡោដុតតិចឡោតែឡោយើងហើយអានោះគ្រូគ្រូថាឈុតឈុតឈុតអីចូលលុយឈុតឈុតនោះឈុតមែនហើយឈុតឲ្យ500ព្រោះ300ប្រាច់មិនច្របទៅ1300ដាច់ប៉ាត់អលីងអលីងអលីង300អលីងហើយគ្រូទៅណាហាគ្រូទៅណាគ្រូទៅណាគ្រូទៅបាត់ហើយទួសួរទួទៅបាត់ម៉ែហើយអស់ហ៎ម៉ែហើយថាឲ្យឯងអស់លុយហើយគេម៉ែដឹងមុនណាអលុយរសានណាដល់ឆានណាអលុយរសាខ្ញុំអើឯងទៅជឿគេខ្លួនឯងហេអាចជឿគេចឹងគ្រូបោកសោះហ្នឹងចេះជឿគេគ្រូបោកម៉េចហេចង់និយាយឌៀមដាមឲ្យណាគេចាញ់បោកគេឌៀមដាមហីបោកគេហើយទៅឲ្យគេបោកថែមពីលើទៀតបោកគេអត់បោកគេគេបោកអញចឹងណាអានេះហៅដាក់បោលងងហេហេហេនិយាយនិយាយម៉េចហេចឹងចេះចេះញ៉ោមិនខ្លាចរសាខ្ញុំអើចឹងគ្រូហុងស៊ុយនឹងមកហើយឲ្យឯងមានលៀបហេ
អេមិនអេអត់ជឿអូឯងមានលៀបហ៎អត់ជឿចឹងតែបានបានចឹងតែបានកាន់តែមើលអូមានលៀបអស់1300ឯងមានលៀបអស់1300គេមកវិញ1310ដងមកវិញមកអើយខំហើយខំហើយបាត់អោលុយឲ្យលុយឯងមួយមកអោលុយឲ្យលុយចាញ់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 អោលុយឲ្យចាញ់ចាញ់ខ្ញុំខ្លាចឲ្យលុយហេលេងស្គាល់អោស្គាល់ពលលុយអើយលុយខ្ញុំចាញ់ដល់ទៅហាក់បោកគេអើយតាំងគេបោកគាត់បើជាងចាំហ្មងមើលមើលអោឯងហេងប៉ាប៉ាបាទនាងបាទបាទចាសួរហ្មងមិនអាអាមិនហេមិនហេហេមិនហេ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 មិនហេហេហេគាត់បើទៀតអាគាត់បើអញមិនពឹងហេងអញអូនាងនាងខ្ញុំជើញគុយនាងជើញគុយជើញគុយជើញគុយចាខ្ញុំជើញគុយអាយឃើញឈុតទេអាយឃើញឈុតទេចាដេញគ្រោះចង្រៃនេះដេញគ្រោះចង្រៃចាចាដេញគ្រោះអូយដេញគ្រោះចេញ1800ចូលចូល10000ណាហើយកុំចេះដេញគ្រោះណែណែមកណែដឹងតែមកមើលហើយហ្នឹងហើយមើលមើលចាចាមកមើលតាមើលនាងនាងមើលតាមើលមើលមើលចាអូមានមុខលបពីរបីមុខលបនេះបាយពីរបីមុខលបលោកទាវគោកលោកទាវគោកមានមងខាងរះមកទៀតមិញមែនទេមែនទេចាគេអត់ដឹងអីហោអាអាចទៅពឹងអីពួកហែងចាចាចាណែមើលទៅណែរាសីមករយៈនេះរៀងស្រុកចុះបន្តិចអូយបាក់ខ្លាំងណាស់បាក់មែនតើបងហេថាពិតតែពិតថាមិនពិតក៏ប្រាប់ថាមិនពិតមកពិតនឹងឯងឥឡូវដូចប៉ុន្តែណាប៉ុន្តែរាល់ថ្ងៃហ្នឹងមានគេជួយខ្លះដែរមិនចឹងចាហ្នឹងហើយមានគេជួយតើចាមានគេជួយប៉ុន្តែគេជួយហ្នឹងភាកច្រើនមិនសូវបានជាផលអីទេមែនទេចាក៏ពិតរាល់ថ្ងៃហ្នឹងខ្លួនទីពឹងខ្លួននេះនេះចាមែនហ្នឹងអូហ្នឹងឯងខ្ញុំពឹងពឹងហាត់អីគេដេញចង្គ្រោះចង្រៃអូចាដេញគ្រោះអូមានគ្រោះទៀតខ្ញុំមានគ្រោះទៀតដល់គេហៅថាពួកអាគេហៅអមនុស្សមកតាមយាយីគេហៅដូចសមោលតោតាម5អញ្ចឹងអូចាដល់ដេញអមនុស្សចាំមើលបានអីលឹកចាំមើលមិនមែនដេញគ្រោះទេប្រមូលគ្រោះប្រមូលគ្រោះចូលផ្ទះគ្រោះដាក់អាឯងមើលកបោកគេផងឯងមើលកបោកគេផងអត់300ក៏មិនបងណាអើអីកំអាតអីកំអាតអីខ្ញុំមិនទាន់1300ឡានចេះទៅទៀមទីអីត្នេត្នឹបអីហ្នឹងទេអូថ្ងៃអត់ទាន់មានគ្រួសារឯនេះមាន2មានចាចាគ្រួសារគ្រួសារចាគ្រួសារមាន2ចាគ្រួសារខាងខ្ញុំហើយគ្រួសារខាងគ្រួសារខ្ញុំអូខាងប្តីចាអូម៉ែអាចទៅសួរគេមានគ្រួសារអត់គ្រួសារខ្ញុំចេះសួយក៏បានដែរចេះចេះម៉េចនិយាយមួយអីហ្នឹងអត់ទេខ្ញុំមាននិយាយមួយខ្ញុំមែនខ្ញុំនិយាយជាមួយនឹងបារមីបារមីនិយាយមួយសត្រូវនិយាយមួយសត្រូវគាត់ជុំវិញហ្នឹងនិយាយសត្រូវហែងហ្នឹងសត្រូវសត្រូវហែងម៉េចអត់អីណាហែងឆ្នាំមានឆ្នាំអត់អូកុំកុំអារឿងទំនឹករឿងអីនោះបាច់ហែងអូយអូជាប់គុកលោយប៉ាក់គាត់ដៃគាត់មកគេអូអេអូថ្ងៃហ្នឹងបាទទៅណាមកណាតែឯងនេះតែឯងនេះ
ចាតគេមើលឃើញគេមើលឃើញទេមកតែឯងនេះគេមើលអត់ខ្ញុំមកឃើញហងឯងគូមើលតាមប្រាណមែនអាតាមប្រាណអើឯងណែនងាប់ដូចខ្ញុំទៅມັນងាប់ដូចឯងមកនឹងខ្ញុំមកតឯងមែនតើមកតឯងចាខ្ញុំមកតឯងមកតឯងចាមកតឯងបាទអត់ទេអាណាគាត់ទៅឃើញថាក្នុងផ្គុំផ្កើងក្នុងកុំកើហូបកុំស្កើបាទបាទបាទរស់ស៊ីមានបាទរស់ស៊ីមានបាទល្អតែឥឡូវកុំបាទកុំតែសើសើតែម្យ៉ាងឯងរាល់ថ្ងៃហ្នឹងគឺខ្លួនពឹងទីខ្លួនហ្មងនេះចានឹងវិញប្របាបន្តិចមែនទេចាវិញបាក់បន្តិចមែនហ្នឹងបាទមកហ្នឹងមកមកមកគ្រូឃើញទេបាទឥឡូវហ្នឹងគេឲ្យប្របាបន្តិចវេទនាតាមក្រៅអូបាទវិញតាមក្រៅអូចាំតាំងពីថាកុំឲ្យគាត់ឃើញខ្ញុំព្រោះឲ្យខ្ញុំអត់តន់ចង់ដៃការចាហែងនេះហែងនេះព្រមចងឯងហែងចងចងហើយមកឯងក៏ចាំហែងតោះចាំញ៉ាំចាំមានតិចនោះគេតិចខ្ញុំចាំចាំស្លាប់ទៅចាំស្លាប់ចាំស្លាប់ទៅចាំចាំគាត់គាត់នឹងស្លាប់ទៅស្លាប់ហើយស្លាប់ហើយឡូវចាស្លាប់ស្លាប់ចាស្លាប់ចាចាំឃើញឯងចាំឲ្យឯងស្លាប់ទៅចាហែងហែងអានេះហើយរាល់ថ្ងៃនេះឃើញថាពាក់លុយគេពាក់លុយគេអត់សូសងម៉ានេះពាក់លុយអត់សូសងម៉ានេះមែនទេមែនតាអត់អត់សងបណ្ដោយអត់សងទេសងបណ្ដោយហោះ Facebook គេទៀតអត់សងទៀតបោះឃើញបោះឃើញបោះបោះរហូតពាក់លុយអត់ព្រមសងទេចាមែនទេមែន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 ពិតបើថាមិនពិតទេចាមែនរឿងពិតណាចាឬពិតណាឥឡូវអាលុយមាននឹងឲ្យគេខ្ចីអស់ហើយខ្លួនឯងអត់មានទេលីងចង់បានថាខ្លួនទីពឹងខ្លួនសុំទៅសើចានៅគេថារៀងបាក់តិចតែតិចទៀតខ្លួនហ្នឹងខ្លួនទីពឹងខ្លួនស្អីក៏ខ្លួនឯងនោមក៏ខ្លួនឯងជុះក៏ខ្លួនឯងស្អីក៏ខ្លួនឯងដោះអាវផ្លាស់អាវក៏ខ្លួនឯងធ្វើស្អីក៏ខ្លួនឯងទាំងអស់ធ្វើអីខ្លួនឯងចាធ្វើម៉េចចុះចូលបន្ទប់ទឹកក៏ខ្លួនឯងមានអ្នកណាជូនដោះអាវដោះខោចូលបន្ទប់ទឹកក៏ខ្លួនឯងមួយទឹកក៏ខ្លួនឯងហេខ្ញុំចង់និយាយថារាល់ថ្ងៃចាំមិនខ្លួនទីពឹងខ្លួនខ្លួនទីពឹងខ្លួនដូចរស់ស៊ីមុខលបលក់ចេញទិញចូលអីចឹងណាចាចាត្រូវត្រូវត្រូវមែនទេមែនទេមែនទេមែនមែនមែនបាទឥឡូវនេះអ្វីអ្វីនឹងប្រែប្រួលជាប្រកដីវិញឡើងក្រឹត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 បីដូចជាឡើងកាន់ចដាលអញ្ចឹងដែលបានមកជួបខ្ញុំអូយអូយអូបាទបាទបាទហ្នឹងហើយអញ្ចឹងអីនេះអូយបាទបាទអូមែនតែនហ្មងសង្ឃឹមទៅសង្ឃឹមទៅបើអ្នកណាដែរតែមកជួបខ្ញុំហើយសង្ឃឹមទៅចាចាសង្ឃឹមទៅហ្នឹងហើយសង្ឃឹម 100% អញ្ចឹងណាខ្ញុំជួយខ្ញុំជួយចាបាទខ្ញុំជួយខ្ញុំក៏ទៅខ្ញុំជួយឲ្យចាចាជួយជួយឡើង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 អត់ទីពឹងពឹងខ្លួនចឹងដូចតែខ្វះនៅគេហៅថាមិនដឹងជាទៅច្រកណាមិនដឹងជាទៅផ្លូវណាមកជួបខ្ញុំចឹងសង្ឃឹម 100% ចាខ្ញុំថាបានតម្រងតែចាបានទៀតហើយបកែធ្វើទីសាកហោណាបកែធ្វើទីសាកហោណាហ្នឹងហែងអើហែងគូគៀកមិនអាគៀកហែងឃើញឲ្យវាយរហូតមកប្រឡប់មានមោះហីមានមោះអីនេះគៀននឹងឲ្យលុយចូលមិនបើវាយគ្នារហូតនេះនេះហេមោះអីបើដាក់អាងាប់មានមោះអីមើលយកឃើញអត់មានទូទាន់អីទេអូយអើហារឿងទៅនឹករឿងអីហ្នឹងខ្ញុំមិនទាន់ជាគេហៅថាមិនចេះប្រកបរាប់ជាទេ
បាទក៏ប៉ុន្តែខ្លួនអត់វិញដែលខ្ញុំបាននិយាយគឺវាតាមដំណើរហ្នឹងបបហ្នឹងគេឲ្យហ្នឹងអូគេឲ្យហ្នឹងអាហ្នឹងគេហៅថាលៀបរបស់យើងចាមុនមកជួបគ្រូហ្នឹងគ្រាន់តែគិតថាមុនមកជួបគ្រូហ្នឹងគឺគេជូនកាបូបហ្នឹងឲ្យជាលៀបបាត់ឲ្យឃើញហ៎ចាចាចាជាលៀបបាត់ឲ្យឃើញហ៎គ្រូចំណាយអស់1,300ចង់មិនដឹងចឹងហ្នឹងតែបាន 100% ណាអីក៏ដោយមកដល់គ្រូឯងតែហ្មងគ្រូគឺថាគ្រូនឹងបំពេញខ្ញុំអរគុណណាស់ខ្ញុំអរគុណណាស់សាទុកទៀតណាសង្ឃឹមចាស់សង្ឃឹមចាស់ចាសង្ឃឹម 100% ហ្មងជួយឲ្យដល់កោះជួយឲ្យដល់ត្រៃអញ្ចឹងឥឡូវហ្នឹងខ្ញុំចូលចិត្តជួយអារឿងអ្នកដូចថាមិនដឹងជាទៅពឹងអ្នកណាដល់និយាយចឹងណាចាយូរយូរទៅវាស្ត្រេសអញ្ចឹងបានមកជួបខ្ញុំកុំភ័យខ្ញុំជួយចាអរគុណលោកគ្រូណាស់អញ្ចឹងខ្ញុំចង់មកសុំការងារធ្វើណាលោកគ្រូមានអីខ្ញុំធ្វើបាទហ្នឹងហើយគឺថាមកសុំការងារខ្ញុំធ្វើចាមកអីមកសុំការងារធ្វើលោកគ្រូខ្វាក់ដៃអីគេខ្លះប្រាប់ខ្ញុំមកខ្ញុំអូយអរគុណ 100% លោកគ្រូអើយសាទរ100%លោកគ្រូណែឥឡូវខ្វះណែអីគេខ្ញុំធ្វើផ្នែកនឹងឲ្យណាហើយប្រាក់ខែលោកគ្រូឲ្យខ្ញុំកុំតិចឲ្យច្រើនច្រើនមកខ្ញុំកំពុងដើររកការងារធ្វើចាអើយហេងខ្លាំងផ្នែកអីលោកគ្រូណារយៈជាន់ប្រហែលខ្ញុំមិញខ្ញុំធ្វើមិញខ្ញុំអស់1,800 1,600អស់ផ្នែកអី1,600ម៉ែចឹងហ៥មកម៉ែបើមើលឥឡូវលោកគ្រូមានលៀបបើកញ្ញាលៀបណាចាខ្ញុំមកធ្វើការងារអរគុណលោកគ្រូណែអរគុណឥឡូវធ្វើផ្នែកអីគេលោកគ្រូផ្នែកអីមកគិនមកមើលអីពីការរកស៊ីអីអត់ទេខ្ញុំមកសុំមើលការសុំធ្វើការសុំធ្វើការអូហេឡូលោកគ្រូអានឹងមកមិនមកមើលមកសុំធ្វើការចាមកសុំធ្វើការហេឡូលោកគ្រូខ្វះផ្នែកចុងភៅផ្នែកអនាម័យផ្នែកបោកកៅបោកអីចឹងណាអូយនាងហើយថែម200ទៀតឲ្យគ្រប់2,000មិញ1,300ថែម200ទៀតចាញ់ចាញ់អាចាញ់ចាញ់អូធំមកក្បូនធំមកសុំធ្វើការសុំការងារធ្វើសោះមិនមកមើលគ្រូឯងមកសុំការងារចាមកមើលផ្ទះមើលសបាយលោកគ្រូសុំធ្វើការអីលើកលែងគ្នាមួយមកបោះសម្អាតហើយយើងបោះផ្លាត់ទៅអត់ទេអត់ទួលទេនាងយើងមួយយកបោះផ្លាត់ទៅគ្រូលែងហ្នឹងគ្រូជួយអត់បានទេចាំមិញថា 100% ឡើអត់ជួយមិន 100% ហ្នឹងគ្រូជួយក្លិចក្លុចណាហ្នឹងឯងឈប់បាត់ដៃខ្នងដៃចឹងតែនឹងផ្លូវល្អមែនជួយមែនជួយបងឯងឲ្យជួយមានការងារមកធ្វើហ្នឹងទេការងារផ្សេងណោលែងផ្សេងការងារអីការងារផ្សេងណោក្រៅណោមែនលែងនេះទេលែងនេះគ្រូជួយអត់បានទេគូតែជួយលោកចាំឯងថាបាន 100% បាទ 100% ក្លិចពាក់សស្លៀកសអញអត់អត់ទៀងវាយអត់ទៀងមកអត់ទៀងដាក់ទេក្រោយបាច់ថា 100% អីទៀតទេណាបញ្ចាត់ណាខ្ញុំប្រដឹងណាថាអីនោះបានគាត់ឈឺគាត់តលមកថាអីនោះបានគាត់ឈឺមើលដើរបុកយើងដាក់ទៅណាអឺអានឹងតលអញ្ចឹងបានគាត់ឈឺដើរបុកមិញបាក់នេះកាចកាចដែរបែបមិញអញមកគេមើលគេមកសុំការងារធ្វើចូលរួមលឿនលឿនលឿនចូលរួមត្រីអចូលរួមត្រីអចូលរួមសក់ស្ដាយចូលរួមត្រីអឌឺអាអញមើលកន្លែងអង្គុយសក់តុករៀបស្អាតបាទហើយរើឯតណាត់ណៃអស់ទាំងលុយខ្លួនឯងដីថាខ្ញុំច្រាស់ឆ្អេះដីថាអស់អាអ្នកផ្ទះសិនអើហើយអត់យោតយ៉ាងហោចណាស់គឺគេមកសួរមកនំអាយ៉ាងហោចណាស់ក៏គេមកសួរមកនាំយកមកដង1,800ដែរយើងគិតថាយើងចំណាយប្រហែលហើយឆ្នាំមិញចំណាយប្រហែលហើយមានបានចំណូលណាគេនេះមកសុំការងារធ្វើតាវាខំដាច់ជាពួកឯងចាំតែស៊ីម្លាំងអញចាំស៊ីស៊ីស៊ីគេមើលថែបើឯងខំបើឯង
ដែរគូ1008ហ្នឹងឲ្យឯងនៅអត់សុខទៀតអីមិនខ្ញុំមិនសុខហ្មងកាមុនគុណសម្បត្តិគេប្រមូលឲ្យមកកណោះអត់អូអត់លើមកໃຫយឯងមានសួរបាទមានសួរអូឯងមើលមកមានបន្ថៅហ្នឹងមានគ្រោះហ្មងនេះមានគ្រោះហ្មងគ្រោះនេះគ្រោះមកបន្ថៅអានេះចាំខែតាំងអូមានគ្រោះមែនហេខ្ញុំខនអាហ្នឹងពីមុនវាចាំក្អែបលក់ចាំក្អែបមកហ្មងមើលមុខវានៅមុខសិតតាក្អែបក្អែបអាបកាច់អីគ្រូឯងបើមើលត្រូវអត់អីទេមើលខុសហ៎ខ្ញុំគាត់ថាខ្ញុំអត់ដឹងទេតែគ្រាន់តែខ្ញុំកលេចមើលទៅឃើញតែដឹងថាមានគ្រោះមាននេះទំដេហើយអូហេខ្ញុំថាទេបើថាពិតថាពិតទៅតែបើថាខ្ញុំថាខុសក៏ខុសទៅណាអត់ខុសទេត្រូវតែហ្មងពិតតែហ្មងរាល់ថ្ងៃនេះរាល់ថ្ងៃនេះមានគេតាមរច្រើនណាស់មែនទេមែនទេមែនទេមកកណោគាត់តាមតាមរោតាមរោតាមរោប្រយ័ត្នគ្រោះណាប្រយ័ត្នគ្រោះគ្រាន់តែប្រាប់ចឹងឯងកែប្រយ័ត្នអាហាបើពិតប្រាប់តែពិតបើថាមិនពិតក៏ប្រាប់មិនពិតសបោភញៀវហ្មងថ្ងៃនេះសបោហ្មងអូងរាប់រយក្នុងមកព្រឹកហើយខ្ជិលរងជួគ្នាចូលមកហើយខ្ញុំមើលមួយថ្ងៃនោះក៏ថាអូមនុស្សរាប់រយលុយច្រើនហ្មងបាទលុយច្រើនហ្មងបាទមានណាមានអត់ខោពី30ភ្នែអូអើយខោពី30ភ្នែខ្ញុំសើចទឹកឲ្យតិចតូផ្ដាច់គ្រោះនឹងទៅគឺខែក្រោយនឹងលេងអីហើយជូនប្រមាណក៏ជូនទៅមើលហើយឯងលើខ្ញុំអស់បាទអស់ហើយអស់ហើយចាំខ្ញុំស្រួយទឹកឲ្យអស់លេងមកបាទលេងមានអ្នកណាប៉ុនប៉ងលេងមានអ្នកវាយរៀននេះបាទចាំតិចចាំខ្ញុំជួយមើលឲ្យស្រួលទេណាអត់ស្រួលអូគ្រូខ្ញុំគឺគេរៀបចំឲ្យសាប់ពីចិនមកសាប់ពីចិនមកដល់ហើយអើបាទចិនមកអើថាចាំមែនឲ្យភ្នូលមែនញាក់ភ្នែកចាំចាំមែនអ្ហ្មិចហ្នឹងខោគ្រូខោគ្រូមកអឺខ្ញុំសត្វមកពីស្រុកក្រៅហ៎អូមករៀបចំអឺទៀន5ធូប5ខុសមកខុសខ្ញុំមើលឲ្យខុសមកខុសមិនអត់ត្រូវបាយសៃខ្លះអត់លេងបាយសៃអត់ត្រូវមិនវាត្រូវវាត្រូវក្បួនសត្វគេមាក់មកឲ្យមើលត្រឹមត្រូវណាអូនកុំត្រូវអត់ចាំបាទនេះអត់ត្រូវវាអត់ត្រូវវាអត់ត្រូវអូនណាមកហេងមកដល់ហើយយ៉ាតាតាកែវ៉ាយ៉ាអីហេងមកដល់ហើយចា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 រ៉ាតាខំអីឡើយហ្នឹងបាទថ្លៃមើលមិនអញ្ចឹងបាទឲ្យម៉ាន់ឲ្យមក1000អូអរគុណអត់ទេឲ្យមកនេះ1000 1000ថ្លៃមើលមិនបាច់ឲ្យដល់1000ពេកទេຕົកវិញមក1000ហ្មងប៉ុន្តែឡាឲ្យខ្ញុំមើលមិញហ្នឹងទំនើបនេះឯងដើរមើលមិញដើរមើលមិញទៅខោក្បួនណាដល់ខោក្បួនអើខោក្បួនឥឡូវឯងមើលឲ្យហោះឥឡូវថ្លៃប៉ណិបសញ្ញាមក1000អីណាគេឲ្យមើលណាអីហេអីបងពុនអីតែ1000អូអាពីរនេះជួយអត់មកអាប្រកាសអរេជួយជួយតែហ្នឹងទេលុយមិនលុយថ្លៃវស៊ីឡាញ់ស៊ីឡាញ់ស៊ី1000មិនស៊ីអាពីរនេះជួយអត់មកអាប្រកាសខ្ញុំចង្រៃណាអាប្រកាសខ្ញុំចង្រៃណានៅខ្ញុំចង្រៃណាអាប្រកាសជួយអត់ហើយខៃមិនស៊ីអូនអញអត់លុយលុយ
លើលើលៃលៃលៃបាច់កាភៀបាច់កាភៀអើបាច់អើបាច់អាពីនេះកាភៀបាច់កាភៀហាភៀកាភៀអេលោកអាយលើបាច់ស្រាប់ស្រាញ់ជឿចាប់ផឹកហ៎ហ៎មកប៉ុនមកប៉ុនអត់ពីរត់មិនទាំងលោកលោកលោកអីលោកមានអានេះអានេះមិនលាគេយកអានេះគេយកអស់ហើយពឹកមិនគេយកអស់800ប៉ុន800បាត់បាត់បាត់800ពឹកគេយកអស់ហើយគ្រូម៉ែយកអស់ហើយដេដេដេអត់ខំដេដេគ្រូគ្រូម៉ែយកអស់ហើយហ្នឹងអាគ្រូម៉ែណាគ្រូម៉ែណាអើយអាពីនេះជួយអញមកអាណាមកធ្វើស៊ីអូអាពីនេះអាពីនេះជួយអញអើយអូអាពីនេះជួយអញមកអា